តារាចម្រៀងដែលបណ្ដាបានលើកឡើងថាក្នុងនាមជាសិល្បករមួយរូបតំណាងឲ្យផលិតកម្មបារមីនឹងក្រុមការងារទាំងអស់ពួកយើងពិតជាមានមោទកភាពបំផុតដែលត្រូវបានអញ្ជើញជាកិត្តិយសតំណាងឲ្យប្រទេសកម្ពុជានៅឆាកកម្មវិធីបិទប្រកួតកីឡាអូឡាំពិកនេះរដូវក្តៅឆ្នាំ2024នៅទីក្រុងប៉ារីសប្រទេសបារាំងហើយពួកយើងនឹងបន្តខិតខំប្រឹងប្រែងដើម្បីនាំយកសម្លេងតន្ត្រីខ្មែរទៅបង្ហាញឲ្យកាន់តែល្បីល្បាញទៅលើឆាកអន្តរជាតិតារាចម្រៀងដែលបានដាបានសរសេរនៅលើបណ្ដាញសង្គមថាក្នុងនាមជាកូនខ្មែរនេះជាអ្វីដែលខ្ញុំនិងក្រុមការងារតាំងតែស្រមៃចង់ធ្វើសម្រាប់ប្រទេសកម្ពុជាហើយឥឡូវនេះយើងពិតជាមានក្តីរំភើបដែលបានឃើញពុកម៉ែបងប្អូនទាំងអស់ចូលរួមរីករាយសាទរជាមួយគ្នាក្នុងវេលាដ៏មានអត្ថន័យនេះការបដិញ្ញានេះបានធ្វើឲ្យមានការឆ្លើយតបចំពោះសម្ដេចនាយកហ៊ុនសែនប្រធានព្រឹទ្ធសភានិងសម្ដេចថបដីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីកម្ពុជាដែលបានលើកឡើងសរសើរនិងអបអរសាទរចំពោះតារាចម្រៀងវណ្ណដាដែលបានជួយលើកតម្កើងមុខមាត់ប្រទេសនៅលើឆាកអន្តរជាតិសូមរំលឹកថាកាលពីថ្ងៃទី12សម្ដេចនាយកហ៊ុនសែនបានសរសេរនៅលើបណ្ដាញសង្គម Facebook ថាពួកពលជាមានការភ្ញាក់ផ្អើលដែលគួរធ្វើកិច្ចការសម្រាប់កិត្តិយសជាតិបែបនេះសម្ដេចនាយកហ៊ុនសែនក៏បានបង្ហាញការចូលរួមអបអរសាទរនិងអរគុណដល់សិល្បករកម្ពុជាពិសេសគុនប្រុសវណ្ណដាសម្រាប់ការបង្ហាញវត្តមានលើឆាកនៃកម្មវិធីបិទការប្រកួតអូឡាំពិករដូវក្តៅនៅទីក្រុងប៉ារីសប្រទេសបារាំងឆ្នាំ2024ដោយបានជួយលើកតម្កើងមុខមាត់ប្រទេសនៅលើឆាកអន្តរជាតិក៏ដូចគ្នានេះសម្ដេចថបដីហ៊ុនម៉ាណែតបានសរសេរនៅលើបណ្ដាញសង្គមផ្ទាល់ខ្លួនកាលពីរសៀលថ្ងៃទី12សីហាសូមអបអរសាទរនិងអរគុណដល់សិល្បករកម្ពុជាលោកវណ្ណដាសម្រាប់ការបង្ហាញវត្តមានលើឆាកនៃកម្មវិធីបិទការប្រកួតកីឡាអូឡាំពិកនេះរដូវក្តៅនៅទីក្រុងប៉ារីសប្រទេសបារាំងឆ្នាំ2024ដោយបានជួយលើកតម្កើងមុខមាត់ប្រទេសនៅលើឆាកអន្តរជាតិសូមរំលឹកថាតារាចម្រៀងរ៉េបម៉ាន់វណ្ណដាបានបង្ហាញខ្លួនយ៉ាងភ្ញាក់ផ្អើលនៅក្នុងឱកាសចម្រៀងនៅក្នុងព្រឹត្តិការណ៍បិទកីឡាអូឡាំពិកនាទីក្រុងប៉ារីសកាលពីយប់ថ្ងៃទី11សីហាឆ្នាំ2024ដោយបទចម្រៀង Time to Rise វត្តមានរបស់លោកវណ្ណដានៅក្នុងព្រឹត្តិការណ៍អន្តរជាតិនៅប្រទេសបារាំងនេះបានជួយលើកស្ទួយកិត្តិយស